អ្នកគឺជាមជ្ឈាជីវកម្មដែលអាយុ35ឆ្នាំទៅដល់45ឆ្នាំហើយអ្នកក៏ពុំតែមានបញ្ហាភ័យទន់ខ្សោយញាប់ញ័រដូចមិនលក់ព្រោះតែអាជីវកម្មកែដូនតារបស់អ្នកមែនទេកុំពុំតែធ្លាក់ចុះបាត់បង់អតិថិជនបាត់បង់ចំណូលដោយសារតែ យើងលក់នៅតាម offline អញ្ចឹងវាលែងមានអតិថិជនចូលមកទិញដូចមុនទៀតឥឡូវហ្នឹងអតិថិជនមកទិញនៅតាម online <Sanly> ទាំងអស់តែម្ដងมันថាទិញរបោះទិញមាសទិញពេជ្រទិញខោអាវទិញជីទិញអីក៏គេប្រើ online ទាំងអស់ហើយអ្នកហ្នឹងអ្នកចង់ធ្វើ online គេដែរព្រោះអ្នកក៏ភ័យថាបើមិនជាជីវកម្មគេដូនតាម៉ែឪរបស់អ្នកដួលនៅក្នុងកណ្ដាប់ដៃអ្នក គឺវាគួរឲ្យសោកស្ដាយវាគួរឲ្យខ្មាស់គេហើយវាខ្មាស់គេដុនតាតែគេខំរក្សាមកយូរឆ្នាំយូរខែមកហើយតែវាមកខ្ទេចខ្ទីនៅក្នុងដៃអ្នកមែនទេអ្នកកពស់២បែបហ្នឹងមែនទេហើយអ្នកកពស់ឆ្ងល់ថាតើគួរធ្វើបែបណាតើមានវិធីណាដែលជួយអ្នកបានដើម្បីទាញអតេជុនចូលមកទាញកម្រៃចូលមកឲ្យអាជីវកម្មនឹងកាន់តែឡើងទៅលើຕະឡប់វិញຕະឡប់មកដូចដើមវិញតើធ្វើបែបម៉េចទៅអាអ្នកកពស់២បែបហ្នឹងមែនទេ បងរៀនក៏មិនដឹងថារៀនស្អីហើយបើមិនមិនដឹងថាទៅរៀនគ្រូណាមិនដឹងថាត្រូវធ្វើបែបណាអ្នកមានអារម្មណ៍បែបងឹតទៅសូនសងដូចមោមួយយប់ចឹងមែនឬក៏មិនមែនមែនទេបើមិនខុសមិនត្រូវគេថាមែនបើសិនជាអ្នកកំពុងស្ដាប់អ្នកថាមែនចូលផៃចូលបរំទៀតព្រោះអីពីព្រោះអ្នកគ្រូនឹងមកជួយអ្នក អ្នកគ្រូនឹងមកប្រាប់អ្នកថាបើសិនជាចង់បានបဋ္ឆៃមតិជនត្រូវធ្វើបែបណាបើចង់បានកំរៃឲ្យកើនឡើងតើធ្វើបែបណាដោយអ្នកគ្រូមែនទេនឹងយកបបិសោតដែលអ្នកគ្រូធ្លាប់បរៀនកូនសិស្សហើយនឹងធ្វើខ្លួនឯងមកលើទឹកដីនឹង5ឆ្នាំយកមកឲ្យអ្នកតែម្ដងណោះថាធ្វើបែបណាឥឡូវហ្នឹងគឺអ្នកគ្រូចង់ប្រាប់ថាអ្នកគ្រូមែនទេមានមេរៀនសាងកុសលណាមេរៀនធ្វើបន់ដែលតេតើនឹងអំពីវិធ័យបន់ថែមអតិជនថ្មីហើយនឹងវិធ័យ បនថែមកំរៃអាជីវកម្មរបស់អ្នកអត្តបដ្ឋាយមតិជនចូលមកហើយកំរៃដើរកើនឡើងហើយមែនឬមិនមែនព្រោះកំរៃនឹងវាមកក្រអត្តបដ្ឋាយជននេះតើតាអត្តបដ្ឋាយជនចូលមកសិនទើបកំរៃវាមកតាមក្រោយដូច្នេះអ្នកគ្រូនឹងប្រាប់អ្នកថាវិធីបនថែមអត្តបដ្ឋាយជនថ្មីវិធីបនថែមកំរៃអាជីវកម្មរបស់អ្នកនៅលើ Facebook Page អ្នកគ្រូចង់និយាយណាបើចង់បនថែមអត្តបដ្ឋាយជនថ្មីចង់បនថែមកំរៃត្រូវធ្វើនៅលើ Facebook Page ពេលហ្នឹងគឺអ្នកគ្រូមានមេរៀនមែនទេតែយកទៅឲ្យអ្នកដើម្បីអ្នកដឹងថាត្រូវធ្វើបែបណាបន្តអ្នកកាន់តែដឹងកាន់តែច្បាស់ថាអឺត្រូវធ្វើបែបណាវាជា guideline វាជាវិធីណោមផ្លូវអ្នកថាបីវិធីដែលអ្នកអាចចាស់ផ្ដាំតបអំពីវិធីថែបន្ថែមអតិជនត្រូវធ្វើម៉េចបន្ថែមកំរៃធ្វើបែបម៉េចអ្នកគ្រូឲ្យអ្នកហ្វ្រីតែម្ដងអ្នកគ្រូយល់ចិត្តអ្នកថាអ្នកកំពុងតែងឹតងល់សូនសុងតែម្ដងអ្នកគ្រូនឹងឲ្យមេរៀន ឲ្យដល់มันគឺថ្លៃដើម្បីឲ្យអ្នកដឹងថាត្រូវធ្វើបែបណាបន្តក៏ប៉ុន្តែសម្រាប់អ្នកដែលចង់បានមេរៀនបន្ថែមអតិជនបន្ថែមកម្រៃឲ្យជីវកម្មរបស់អ្នកនៅលើ Facebook Page ហ្នឹងអ្នកត្រូវ Screenshot Video នឹងហើយផ្ញើទៅក្នុង Telegram គឺថ្លៃទេឲ្យអ្នកបែបមិនគឺថ្លៃតែម្ដង ហើយអ្នកត្រូវឆាតចូលទៅក្នុង Telegram ដើម្បីជួសឈ្មោះយោមេរៀនសាងកុសលដែរអ្នកគ្រូឲ្យនឹងគឺឆាតចូល Telegram ពេលហ្នឹងណា screenshot video ហ្នឹងហើយដាក់ពាក្យថាមេរៀនបនថែមកំរៃឲ្យអាជីវកម្ម screenshot ហ្នឹង screenshot ហ្នឹងដាក់វាដាក់ មេរ e ៀនបន្តតាមកំរៃឧស្សាហកម្មហើយផ្ញើទៅនោះខាងក្រុមអ្នកគ្រូការងាររបស់អ្នកគ្រូក្រុមអេដមីនមែនទេនឹងធ្វើឲ្យអ្នកមានការចោះឈ្មោះដើម្បីយកមេរៀននឹងទៅមើលតែម្ដងហើយនោះគឺមានប្រដងដូច្នេះបើសិនជាអ្នកគិតថាវីដេអូនឹងមានប្រយោជន៍ដល់មនុស្សរួមโลกដល់ប្រជាជនខ្មែរដល់អ្នកផ្សេងណាគេក៏ពុះមានបញ្ហាដូចអ្នកកុំភ្លេចแชร์ទៅខាងក្រៅចាយរំលែកពីព្រោះការចាយរំលែកគឺជាការធ្វើប៉ុនគឺជាការឲ្យដៃធ្វើឲ្យអ្នកកាន់តែសុខស្រួលចិត្តស្ងប់ចិត្តហើយនឹងធ្វើឲ្យអ្នកកាន់តែរើសឫ រងចម្ងាយនឹងគឺជាពាក្យប្រពន្ធដែលគាត់តែតៃតៃញ៉ៃដូច្នេះសៀវវាទៅខាងក្រៅណាដូច្នេះកុំភ្លេចណាទៅចូលទៅយកមេរៀនងពីប្រុសអ្នកគ្រូអីអ្នកគ្រូឲ្យត្រឹមតែម៉ានត្រឹមតែ10អ្នកប៉ុណ្ណោះណាមេរៀននឹងគឺអ្នកគ្រូឲ្យត្រឹម10អ្នកនេះចុះឆាតចូល Telegram ដើម្បីទទួលបានមេរៀនងណាថ្ងៃណាគឺមានប៉ុណ្្នឹងឯងសូមគ្រប់លាជួបគ្នានៅវីដេអូនេះថ្មីណា Telegram ណា @melinda19 @melinda19 ហើយ screenshot វីដេអូទៅបាយបាយ